សួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបងប្អូនមកមើលពីកន្លែងកសិកម្មខ្លះៗដែលខ្ញុំធ្លាប់បានធ្វើពីមុនមកតែឥឡូវឡើងធ្វើហើយឥឡូវនេះដូចជាផ្លែឃ្លោកនេះហើយនេះគឺជារោងដែលបន្ទុកកូនឈើទុកចូលយូរដែរហើយខានមកមើលរយៈពេល2ខែភាសាឡើងមានអ្នកធ្វើជំនួសហើយនេះកូនអង្គាដីជាល្អមែនតើបាទសម្រាប់ខាងនិស្សិតរៀនកសិកម្មគាត់ហាត់ការខាងនេះទៅគាត់បន្តធ្វើការដាំដុះមានដូចជាដាំអានុងដាំអីច្រើនបងប្អូននេះមានកូនគៀកដីអូគេបន្តបានច្រើនពីណាឡើយខានមកយូរដែរប្លែកមាននេះស្អីគេខ្លះនេះការដាំបែបកំសាន្តទេនេះឃើញតែផ្កាតែអត់ឃើញម្ចាស់រត់ចោលបាត់ហ្នឹងបងប្អូននេះឲ្យវាឡើងត្រើងអានេះអានុងអត់សូវខ្លាំងហើយទូចញាប់មកពេលនេះឯងតែនេះគឺទៅសក់ឃើញតែផ្កាអត់ផ្លែបាទបងប្អូននេះមើលទៅល្អដែរផ្កាពេញដែរសួរផ្លែនៅណាអត់ចាប់ហើយបងប្អូនតែដាំទុកចូលអញ្ចឹងមែនបានអីផ្លែបានមានអ្នកថែផងនេះហើយលទ្ធផលដាំទុកចូលផ្កាលើពេញដែរមិនឃើញផ្លែនេះច្រើនណាស់បងប្អូនដាំឡើងពុតជំវិញរោងហើយតិចទៀតបានផ្លែតែទើបដាំដែរនេះថ្មីមានទាំងកូនម្ទេសកូនអីទៅនេះអានេះម្ទេសតាមឲ្យដីនៅនេះអត់សូវមានជីវជាតិដល់ពេលអញ្ចឹងទៅដាំដំណាំអីក៏មិនល្អដែរត្រូវដាំអត់មានជីមានអីទៀតគេធ្វើមិនយ៉ាងល្អបានវីដេអូនេះចាប់តែប៉ុណ្ណេះបងប្អូនបាទជម្រាបលា